គណៈជនជាទីមេត្រីយើងងាកមកចាប់រំអំពីព័ត៌មានបច្ចេកវិទ្យាថ្មីមួយបែបប៉ុនទៅនឹងក្រុមហ៊ុនផលិត smartphone របស់កូរ៉េខាំងត្បូងគឺ Samsung ក្រុងភ្ជាប់មុខងារ emergency SOS ទៅកាន់ Galaxy S23 របស់ខ្លួននៅឆ្នាំក្រោយខាងមុខនេះ ពាន់ថ្មីនេះក្រុមហ៊ុន Apple បានសម្ដាក់នៅជោគជ័យដ থম មួយជាមួយនឹងមុខងារ Emergency SOS ដែលដំណើរការតាមរយៈប្រកាយរ៉ុបទៅលើត្រកូល iPhone 14ចំនួន2 model របស់ខ្លួនតាមរយៈភាពជាដៃគូជាមួយ Global Star ហើយឥឡូវនេះ Samsung ក៏ត្រូវបានរីកាមកថាកំពុងធ្វើការជាមួយ Airidom Communication ដើម្បីនាំយកការតភ្ជាប់កាយរណបទៅកាន់ត្រកូល Galaxy S23 ចំនួនក្រោយរបស់ខ្លួន នេះបតាមការជិញផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី25ខែក ვი ត្តការឆ្នាំ2022 iRedem គឺជាក្រុមហ៊ុនតំណអ្នកតំណងផ្នែករណបពិភពលោកដែលបដល់ក្នុងការជោលប្រឆាំងសកម្មសម្លេងនិងតិនន័យគ្រប់ទីកន្លែងនៅលើផែនដី ដែល like នេះមិនមែនជាលើកដំបូងទេដែល Samsung មានបំណងនាំយកការតបភ្ជាប់កੈរណប់ទៅកាន់ smartphone របស់ខ្លួនយោងតាមប្រភពបានឲ្យដឹងថា Samsung បានធ្វើការជំនះទៅលើបញ្ហាប្រឈមផ្នែកបច្ចេកវិទ្យាក្នុងការនាំយកការតបភ្ជាប់ពីផលិតដំណងកੈរណប់ តែកាន់ smartphone នេះអស់រយៈពេល2ឆ្នាំមកហើយហើយតាមរយៈភាពជាដៃគូជាមួយក្រុមហ៊ុនអាមេរិក Iridium ទំនងជាអាចនាំឲ្យ Samsung ទទួលគោលដៅរបស់ខ្លួននៅឆ្នាំ2023ខាងមុខនេះមកតាមប្រប័យការលេចធ្លាយនិងពាក្យចាចាតាមកន្លងតើបានឲ្យដឹងថាត្រកូល Galaxy S23 ចំនួនក្រោយ Samsung នឹងពង្រឹងសមត្ថភាពទ្វេដងជាមួយនឹងការប្រើប្រាស់បដិកម្មនៅកំណែបន្ទះឈីបស៊េរីខ្ពស់របស់ Qualcomm និង Snapdragon 8 Gen 2រួមជាមួយនឹងមុខងារពិសេសមួយចំនួនទៀតទន្ទឹមនឹងកម្រងភ្ជាប់កាយរណបជាមួយដៃគូ Irisdam ត្រូវបានគេបន្ថែមទៀតថាវានឹងអាចផ្ញើសារជាសម្លេងនិងរូបភាពទុយទុយទៅកាន់តំបន់គ្មានសេវា ឬគ្រោះធ្នាក់បានកាន់តែលឿនដែលកម្រិតបញ្ជូនរបស់វាឈានដល់រាប់រយគីឡូប៊ីតក្នុងមួយវិនាទី តែយ៉ាងណាចំពោះមុខងារពិសេសនេះ Samsung បានគូបញ្ជាក់ថាខ្លួនមិនរំពឹងថានឹងទទួលបានជោគជ័យនៅលើទឹកដីរបស់ខ្លួននោះទេដោយនៅទីនោះផ្ទៃដីមានទំហំតូចហើយសម្រាប់បណ្ដាញ 5G បច្ចុប្បន្នគឺវាគ្រប់គ្រាន់ហើយប៉ុន្តែគេរំពឹងថាអាចនឹងទទួលបានជោគជ័យខ្ពស់នៅអាមេរិកខាងជើងនិងខាងត្បូងអឺរ៉ុបរុស្ស៊ីនិងប្រទេសចិនជាពិសេសក្នុងតំបន់ទាំងនោះផ្នែកហេដ្ឋារចនាសម្ព័ន្ធមិនត្រូវបានអភិវឌ្ឍខ្លាំង